តងទៅនឹងការសម្ពោធនៅបាទរោងចក្រផលិតស៊ីម៉ងនៅខេត្តកំពតកាលពីថ្ងៃម្សិលមិញនោះគឺមានប្រមុខថ្នាក់ដឹកនាំចូលរួមក៏ដូចជាអិសរាជជនជាន់ខ្ពស់បាទស្ថិតនៅក្នុងក្រុមហ៊ុនស៊ីម៉ងរបស់សាជីវកម្មជីបម៉ង Insee ស៊ីមែនស្ថិតនៅក្នុងភូមិព្រៃតាព្រឹត្តបាទក្នុងឃុំស្ដេចគង់ខាងលិចស្រុកបន្ទាយមាសខេត្តកំពតនៅក្នុងពិធីនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍កោតសរសើរទៅដល់ខាងក្រុមហ៊ុនដែលបានសិក្សាសាងសង់តាមរយៈនៃការផ្ដល់អនុញ្ញាតក្រសួងស្ថាប័នដែលពាក់ព័ន្ធហើយនៅក្នុងនោះគឺថាសម្ដេចបានបន្តថាប្រសិនបើគ្មានសន្តិភាពទេក៏មិនមានវត្តមានរោងចក្រនានាកើតឡើងនៅក្នុងប្រជាណាចក្រកម្ពុជាដែរតាមរយៈនយោបាយឈ្នះឈ្នះទើបធ្វើឲ្យកម្ពុជានឹងមានសន្តិភាពពេញលេញសម្ដេចតេជោបានមានប្រសាសន៍ថាអគារសំណង់នានានៅកម្ពុជាប្រសិនបើគ្មានស៊ីម៉ងទេនោះគឺថាมันអាចធ្វើបានដែរដូច្នេះការប្រើប្រាស់ស៊ីម៉ងបាទនៅតាមការដ្ឋានសំណង់បាទនានានឹងគឺត្រូវតែបណ្ដាញចែកចាយការដឹកជញ្ជូនការឧបត្ថម្ភនានាគឺពិតជាបានផ្ដល់ការងារច្រើនណាស់ទៅដល់កម្មករកម្មការិនីក៏ដូចជាប្រជាពលរដ្ឋខ្មែរបាទនេះគឺជារឿងទី3ក្រុមការងារសូមបន្តចាក់នៅប្រសាសន៍សម្ដេចបាទយើងគ្រាន់តែនិយាយអំពីរោងចក្រមួយនេះទៅចុះបានលៀន7សែនតោនហើយដែលមានផលិតក្នុងមួយថ្ងៃ5000តោនប៉ុន្តែអ្វីដែលសំខាន់គឺស្ថិតនៅត្រង់ថាការដ្ឋានសំណង់ទាំងអស់នៅទូទាំងប្រទេសប្រសិនបើមិនមានស៊ីម៉ងទេវាក៏មិនមានការងារធ្វើសម្រាប់ឲ្យកម្មករសំណង់និងការសាងសង់នៅសំណង់នានាផងដែរមិនមែនគ្រាន់តែចាំសំណង់ធំទេប្រជាពលរដ្ឋត្រូវការសាងសង់ផ្ទះប្រជាជនត្រូវការសាងសង់សាលាព្រះសង្ឃក៏ត្រូវការសាងសង់ព្រះវិហារនិងសេនាសនៈដទៃទៀតតម្រូវការកាន់តែច្រើនទៅហើយឥឡូវនេះការចាប់ផ្ដើមកសាងនៅផ្លូវថ្នល់ខ្លះគឺមិនមែនកសាងនៅកស៊ូទៀតទេត្រូវចាប់ផ្ដើមដោយសាងសង់ជាបេតុងដែលមានកម្រាស់2ទឹកកន្លះ3ទឹកឯណោះដែលវាអាចនឹងត្រូវការនៅភាពនៅការប្រើប្រាស់ស៊ីម៉ងកាន់តែច្រើនទៅអញ្ចឹងអន្តរសកម្មដែលកើតចេញពីការផលិតស៊ីម៉ងនៅកំពតរបស់យើងនេះសម្រាប់វិស័យការងារធ្វើនៅក្នុងវិស័យសំណង់តើត្រូវស្រូបយកកម្មករប្រមាណទៅដោះស្រាយការងារប្រមាណទៅសម្រាប់ឲ្យកម្មការិនីរបស់យើងធ្វើនឹងនិយាយចាក់តងជាមួយនឹងការងារធ្វើរបស់ប្រជាពលរដ្ឋរបស់យើងដែលបានចាប់ផ្ដើមចេញពីដំណើរការរោងចក្រមួយនេះប៉ុន្តែនិយាយអំពីវិស័យសេវាវិញនៅមានអ្នកលក់ដុំនៅមានអ្នកលក់រាយនៅទូទាំងប្រទេសថែមទៀតគេត្រូវការអ្នកលក់ដុំគេត្រូវការអ្នកលក់រាយព្រោះម្ចាស់រោងចក្រគ្មានឱកាសដើម្បីនឹងទៅលក់ខ្លួនឯងទេត្រូវមានបណ្ដាញចែកចាយបើត្រូវមានបណ្ដាញចែកចាយយ៉ាងដូចនេះតើមុខរបរដែលនឹងត្រូវបានបង្កើតឡើងដោយអ្នកលក់ស៊ីម៉ងនៅតាមទីកន្លែងនេះបានប្រមាណទៀតទៅហើយពន្ធកររបស់រដ្ឋក៏នឹងត្រូវទទួលបានប្រមាណទៀតទៅប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺមុខរបររបស់ប្រជាពលរដ្ឋនិងការងារធ្វើរបស់ប្រជាពលរដ្ឋគ្រាន់តែក្នុងបណ្ដាញចែកចាយអំពីការលក់ដុំនិងការលក់រាយនេះវាក៏បានផ្ដល់ឱកាសច្រើនណាស់ទៅហើយសម្រាប់ប្រជាជនកម្ពុជារបស់យើងត្រូវមើលឃើញនៅមេឃជាងរបស់វាតែចេញពីទីនេះនៅមិនតាន់គិតទៅដល់បញ្ហាប្រសិនបើក្រុមហ៊ុនស៊ីម៉ងនេះចាប់ផ្ដើមធ្វើជាស្ពងសរឲ្យកីឡាបាល់កីឡាបាល់ទាត់ទៅជា concert ចម្រៀងអីផ្សេងទៀតអាហ្នឹងវាបានការងារធ្វើទៅដល់នោះទៀតអាហ្នឹងខ្ញុំនិយាយអំពីឥទ្ធិពលរបស់វាឧទាហរណ៍ឥឡូវយើងដាក់ម៉ាកស៊ីម៉ងអីហ្នឹងបាទខ្មែរអូតបើសិនជាខ្មែរអូតគាត់ធ្វើជាស្ពងសរអ្នកវាយបុកតើបង្កើតឲ្យក្រុម
ហ៊ុនទូរទស្សន៍នោះវាមានឱកាសដើម្បីបង្កើតនៅកម្មវិធីវៃបុកអញ្ចឹងទេវាបានទៅដល់អ្នកកីឡាវាបានទៅដល់អាពីតវាបានគ្រប់រឿងអូយហើយបើសិនជា sponsor សម្រាប់ខាងសិល្បៈវិញវាបានទៅដល់អ្នកសិល្បៈវាបានទៅដល់អ្នកភ្លេងវាបានទៅដល់អ្នកមើលទៅទៀតអូរឿងវាច្រើនណាស់ដូច្នេះយើងមិនត្រូវមើលត្រឹមថាអ្នកនៅកន្លែងនេះដោះស្រាយត្រឹមតារាងងារបាន400អ្នកតែប៉ុណ្ណោះប៉ុន្តែមិនត្រូវភ្លេចថាទុននឹង400អ្នកដែលបង្កើតការងារធ្វើនៅទីនេះយើងបង្កើតជាបណ្ដាញតម្រង់នឹងប្រើទៅដល់គោលដៅគឺបង្កើតការងារបានច្រើនណាស់នេះមិនតន់គិតពីការដែលយើងត្រូវកាត់បន្ថយការនាំចេញនៅរូបិយប័ណ្ណរបស់យើងសម្រាប់ទៅទិញស៊ីម៉ង់ពីប្រទេសក្រៅចូលមកបាទនៅក្នុងនោះផងដែរសម្ដេចក៏បានថ្លែងថាបើទោះបីជាភ្នំខ្លះហ្នឹងគឺថាប្រើប្រាស់ដើម្បីធ្វើសំណង់ប៉ុន្តែចំពោះភ្នំដែលជាបេតិកភណ្ឌប្រវត្តិសាស្ត្រគឺថាយើងនឹងអភិរក្សមិនឲ្យប៉ះពាល់ទេបានន័យថាមានសំណង់ជាប្រវត្តិសាស្ត្របាទយើងត្រូវតែអភិរក្សហើយយ៉ាងណាក៏ដោយគឺសម្ដេចតេជោបានបង្ហាញឆន្ទៈថាបើទោះបីជាកម្ពុជាបច្ចុប្បន្នមានការរីកលូតលាស់ផ្នែកសេដ្ឋកិច្ចប៉ុន្តែយើងក៏ប្រឹងប្រែងឲ្យកាន់តែខ្លាំងបន្ថែមទៀតដើម្បីកំណើនសេដ្ឋកិច្ចខ្ពស់បន្តទៀតនៅក្នុងនោះផងដែរគឺថាលោកអង្គការលៀងខុនដែលជាអ្នកវិនិយោគនៃរោងចក្រស៊ីម៉ង់នេះក៏បានមានប្រសាសន៍ផងដែរថាកត្តាសំខាន់ចម្បងដែលក្រុមហ៊ុនអាចអភិវឌ្ឍរោងចក្រនិងបង្កើតការងារជូនប្រជាពលរដ្ឋនោះគឺដោយសារតែកត្តាសន្តិភាពនៅក្នុងប្រទេសហើយលោកអង្គការនឹងបានបន្តទៀតថាសាជីវកម្មជីបម៉ុងបាទ Insee នេះគឺថាដែលហៅជាភាសាអង់គ្លេសថាជីបម៉ុង Insee Corporation បាទត្រូវបានបង្កើតពីការវិនិយោគរួមគ្នាដែលមានទឹកប្រាក់រហូតទៅដល់$262 លានអាមេរិកបាទ 60% មកពីក្រុមហ៊ុនជីបម៉ុងគ្រប់ដែលជាក្រុមហ៊ុនធំមួយនិងមានកេរ្តិ៍ឈ្មោះល្បីទូទាំងប្រជាណាចក្រកម្ពុជានឹងមានបទពិសោធន៍ជាង30ឆ្នាំក្នុងវិស័យសំណង់ហើយនឹងក៏ជាការចែកចាយទៅលើទីផ្សារ 40% នៃក្រុមហ៊ុនថៃសាមធីស៊ីមែនបាទដែលជាក្រុមហ៊ុនដ៏ធំមានបទពិសោធន៍ជាង50ឆ្នាំមកហើយក្នុងការផលិតស៊ីម៉ង់និងមានរោងចក្រផលិតស៊ីម៉ង់ជាច្រើននៅប្រទេសថៃឡង់បង់ក្លាដេសស្រីលង្កានិងវៀតណាមការវិនិយោគរួមគ្នានេះគឺបានធ្វើឲ្យរោងចក្រផលិតស៊ីម៉ង់ជីបម៉ុងអេស៊ីម៉ាន់គឺថានឹងទំនើបនៅក្នុងប្រទេសកម្ពុជាដែលមានសមត្ថភាពផលិតស៊ីម៉ង់5000តោនក្នុងមួយថ្ងៃឬក៏1,700,000 តោនក្នុងមួយឆ្នាំហើយជារោងចក្រផលិតស៊ីម៉ង់ដ៏ធំជាងគេមួយនៅក្នុងតំបន់ប្រកបដោយស្តង់ដារខ្ពស់នៅប្រជាណាចក្រកម្ពុជាដោយឧបករណ៍និងគ្រឿងម៉ាស៊ីនទំនើបទាន់សម័យប្រើប្រាស់បច្ចេកវិទ្យាចុងក្រោយបំផុតមកពីប្រទេសចិនអាល្លឺម៉ង់ស៊ុយអែតនិងអ៊ីតាលីបានន័យថារោងចក្រនេះបំពាក់ទៅដោយម៉ាស៊ីនទំនើបជាច្រើនប្រទេសមានរហូតដល់4ប្រទេសឯណោះដែលធ្វើឲ្យការបញ្ចេញឧស្ម័នកាបូនិកមានកម្រិតទាបបំផុតនិងមានមាត្រដ្ឋានបរិស្ថានល្អកម្រិតអន្តរជាតិសូមជម្រាបថាការកសាងរោងចក្រនេះត្រូវបានចាប់ផ្ដើមនៅលើផ្ទៃដីទំហំ110ហិកតាស្ថិតនៅក្នុងភូមិព្រៃតាព្រឹត្តបាទឃុំស្ដេចគង់ខាងលិចស្រុកបន្ទាយមាសខេត្តកំពតហើយរោងចក្រនេះគឺថានឹងរៀបចំការសាងសង់ដោយក្រុមហ៊ុនចិនស៊ីម៉ង់ដែលមានគុណភាពល្អបំផុតដោយប្រើប្រាស់វត្ថុធាតុដើមល្អៗនៅក្នុងប្រទេសរួមមានទាំងថ្មកំបោរដីក្រហមបុកសាយនិងដីឥដ្ឋបាទចឹងគឺចាប់ផ្ដើមដំណើរការជាផ្លូវការហើយតាមពិតធ្វើរួចរាល់ហ្នឹងក៏យូរដែរហើយថ្ងៃនេះគឺជាថ្ងៃសម្ពោធជាផ្លូវការអញ្ចឹងឃើញថានៅពេលដែលយើងមានរោងចក្រស៊ីម៉ង់កាន់តែច្រើននៅក្នុងប្រទេសយើងគឺទី1អាចជាតម្លៃស៊ីម៉ង់ថ្លៃបន្តិចសម្រាប់ការសាងសង់ហើយម្យ៉ាងមួយទៀតក្រុមហ៊ុនធំអញ្ចឹងគឺប្រកាសជាស្រូបកម្លាំងពលកម្មច្រើនណាស់ជាពិសេសអ្នកនៅកពតហ្មងបើសិនជាមានជំនាញខាងវិស្វកម្មណាបើយើងថាមានសុខកំណើតនៅខេត្តកំពតហើយមករៀនចប់វិស្វកម្មហ្នឹងគឺត្រូវបាទមានការងារធ្វើច្រើនហើយកម្មករក៏ត្រូវការច្រើនដែរអញ្ចឹងមានន័យថាស្រូបយកកម្លាំងពលកម្មច្រើនទៅធ្វើការនៅក្នុងរោងចក្រមួយនេះបាទអរគុណទស្សនិកជនយើងបញ្ចប់រឿងប៉ុណ្ណឹងហើយយើងងាកមកមើលរឿងមួយទៀតដែលតាក់ទងទៅនឹង